មកចាំមក ស្អីថៃហ៎បង នេះអាហ្នឹងចង់និយាយថាប្រហែលខែឬប្រហែលទៅទៀតដែលគេអាចបេះបានទំហំវានេះ ខ្ញុំសូវដឹងខ្ញុំដើមជើតែម៉ាក់ខ្ញុំថា តែចង់និយាយថាប៉ុណ្ណាគេហូបបានអាហ្នឹង អឺម៉ាក់ខ្ញុំថាគូតវាមូមូអាហ្នឹងបេះហូបបានហើយដល់លើលើអាហ្នឹងវា អូឥឡូវនេះអាចហូបបានអញ្ចឹង បាទ អូ នេះបីបីនេះសម្បូរសំទឹកនេះ យ៉ា នេះមួយខ្ញុំហៅមើលអានេះរៀងមូល ប៉ុន្តែធ្លាប់ឆ្នាំទៅវាធំប៉ុណ្ណា អឺឆ្នាំទៅផ្លែតិចឯអានេះម៉ាក់ខ្ញុំបែកអស់ច្រើនណា អូ នៅរៀងជូរ អញ្ចឹងស្វាយថៃមិននិយាយមិញ ថៃ ស្វាយផ្អែមទៀត បាទ អូដីផ្អែមមកដី ខ្ញុំបីថាហូបអានេះមួយមើល ហូបអីក៏បែរមកក៏បាច់ទៅតន់ហូបទេខ្ញុំអ្នកហូបឯង ខំទាំងចឹងហ្មង ឲ្យមើលនេះឲ្យមើល OK ឥឡូវតាមប្រមាញ់រិនសាយមួយបាទ OK នេះស៊ូមមួយទៀតបាទ មួយចំហៀងកាត់ បាទ ទៅបាមួយចំហៀងកាត់ទៅម៉ែជា យោងតាម 3 3កើតមកបាន5គ្រាប់បងប៉ុន្តែងាប់ទៅវិញ2 អឺហឺ ហើយ3ហ្នឹងគឺអញ្ចឹងទាំង3មួយចំហៀងបាក់មួយចំហៀងត្រង់ អេតែជាគីឡូឯជា មួយចំហៀងកាត់ទៅម៉ែមួយចំហៀងកាត់ទៅឪ ឡូយបាទឥឡូវបងអីចំណេញយើងដាក់រដងដាក់នឹងឲ្យវាស៊ីហ៎ក៏វា អត់ទេវាដើរស៊ីស្លឹកដលងស្លឹក អូ ស្មៅប៉ុន្តែខ្ញុំក៏ដាក់ចំណីគ្រាប់មួយចានដែរខ្នោហ្នឹងផ្លែមួយឆ្នាំពេញហ្មង បាទ ផ្លែមួយសាអញ្ចឹងហើយវាធំបេះបេះផ្លែអស់ហើយអឺ4 10ថ្ងៃចាប់ផ្ដើមមានក្តឹបរហូតគឺមួយឆ្នាំចាំផ្លមើលមួយឆ្នាំគឺពេញហ្មង មានរហូតមែន បាទហើយដើមទូចមួយ មែនតែដើមនេះអត់មានធំទេ ទូចមួយដើមហើយអណ្ដាយសូត្រទឹកទេទៅចិត្តលូទៅចិត្ត ជាតិ លូ មានជីគ្រប់មកផ្លែអស់តងមក នៅមុខមានមួយដើមដែរហើយតំណង ដីនេះពុកពេញទៅដោយជីដែរណាដីនេះ ជីទឹកពីត្រីរហូតមកហាក់ នេះក៏សម្បូរបែបហ្នឹង មកកាក់មកកាក់ហ្នឹងក៏ផ្លែមួយឆ្នាំពេញដែរបងមានន័យថាវាក្តាប់តគ្នារហូតបេះហូបរហូត ព្រោះខ្ញុំមានឌីណូណាតែថាតំណង អត់ចងហ្នឹងអត់កែទេអត់ចងអឺអឺសាតិចតិចធំអានេះទូចជាងអានេះរៀងទូចផងម្ដងម៉ាក់ខ្ញុំបេះឡើងប៉ុណ្ណេះ នេះបាច់មើលមកនេះ ហ្នឹង នេះហើយនេះក៏មាន ហ្នឹងណា បាទ អាហ្នឹងអត់តន់ចាស់ដូចអានេះទេណាអានេះរៀងក៏រៀងក្រហមអានេះក៏រៀងធំ ទទួលផលបានហៅគាត់មកយកឲ្យហើយដល់ពេលចាប់ដើមនេះចាប់ដើមទទួលផលបានជាងជ័យក៏មាន ហើយស្វាយដែរបងអានេះខុសរដូវ ស្វាយខុសដៅជូរអីក៏មិន អឺជូរបងប៉ុន្តែពេលហ្នឹងគេញ៉ាំទុំអានោះស្គានោះ ហើយស្វាយខុសរដូវ គេញ៉ាំទុំ អឺបាច់ទៅរកដីណានៅនឹងប៉ុណ្ណា ខាតទៀត អែម អឺវានោះវាទៅអាខាងនោះវាត្រូវពលឺថ្ងៃខ្លាំងវាផ្កាទៅខាងនោះច្រើននោះ ចឹងទៀត នោះ ទៅត្រូវពលឺបានមានផ្កាទៀត បាទនេះគឺជាកាដូយកទៅវិញ របស់ធម្មជាតិ តែទូចចឹង ប្រវត្តិសាស្ត្រនេះចិញ្ចឹមត្រីបានត្រីអីគេ koi តម្លៃថ្លៃនេះអី red koi អានោះមានច្រើន ដែលមានប្រវត្តិទេនេះចិញ្ចឹមស្មានចិញ្ចឹមធម្មតានេះ អត់ទេអាចេះអត់ដល់ទេបងវាដៃវាស្ទើរឯងដល់តែដៃពេញណា ពេញ បាទ ក្រហមពេញហ៎ ពេញដៃវាពេញអានេះវារៀងស្ទើរប៉ុន្តែអនាគតទៅវាអាចរៀងក្រហមជាងហ្នឹងណា Yeah. នេះ100%ឈ្មោះ ឈ្មោះដឹងថាពោះទូចឯង បាទ យ៉ាហើយទូចទូចទៀតហ្នឹងឈ្មោះឯងទូចទូចស្ពឹកស្ពិត បាទនេះអត់នេះទូចពេកស្គមពេកអាហ្នឹងឈ្មោះ ញីកតោតោទៅចុំមិនបាក់មើលដែរញី នេះបងអានេះស្អាតអត់ស្អាតញី បាទមកផ្លឹកគេបានគេមកគោបាទ ល្មមល្មមមិនសូវធំដែរបង ទៅធំយើងដាក់វីដេអូមកកញ្ចក់នេះកពស់ នេះដៃវែង បានមកគូទៅ អឺរ៉េអានេះតោះណា ភ្លេចបាត់ហើយនេះស្អីគេ Dragon នេះ បាទចាបង Dragon អាហ្នឹងតែប៉ុណ្ណឹងមានលទ្ធភាពមានកូនទេកូនយើង នៅមានធំជាងទៀតតែប៉ុន្តែអត់ទាន់ធំទៀត អត់តាន់ធំទេ ធំ អត់តាន់ធំអស់ទេហើយធំអស់បន្ទុយតាយផង អស់តែ7ពណ៌យើងពូជគ្រប់ហ្នឹងណា អឺ នេះនេះ ទៅទូទូច មើលតមើលរួមភ្លេចបាត់ហើយ វាអត់មានធំ និយាយថាលើកមុនឲ្យប្រហែលទៅវិញអស់ហើយនិយាយចេះទៅវិញអស់ហើយ នេះអាឈ្មោះដាក់ទៅហ្មងណាដាក់ ចាំ ស្ទើរសា មាននឹងហើយអើវាមួយសិនពណ៌ស្វាយស្វាយហ៎ បាទ អូខេអាហ្នឹង Ivory ពូជ Ivory Ivory Dragon Koi Red Ear Ribbon Muli Full Red Blue Topaz អូយបានច្រើនគូហ៎ចង់10វីដេអូណាមកគូមកគូ ទូទូចហ្នឹងអាទូទូចហ្នឹងអវរីបង បាទញីទូចទូចបានគ្រប់តែប៉ុន្មានគូ ពីរគូ បានគ្រប់គូហ៎ចង់10គូហ៎មកគូគូនេះចង់10គូហ៎ណាអស់ហើយហើយនេះដាក់ដល់មកស្បង់បាទទេពេលតាម បាទ ទេ បើមើលទៅអាកតុយវាកលេកលាអានោះត្រាកតហ្នឹងញីនេះ មិនគេទៅថាអីអានោះទូចឯង នេះនេះទូ អ នេះ វរីទូច ទូញី